លោកនេនីជីធីមិត្រៃកូនប្រុសអតិត្យជីវ័យខេត្តសៀមរាបរងបណ្ដឹងពីពាជីវរតពាក់ព័ន្ធករណីយុយយូរំលោភលើកម្មសិទ្ធិឯកជននិងមិនគោរពតាមសេចក្តីសម្រេចរបស់តុលាការកម្មវិធីនេះឧបត្ថម្ភដោយសណ្ឋាគារ Grand View ជាជាលើកទីបក្សលបុតិដារបស់អស់លោកនេះកាលពីថ្មីៗនេះ លោកចំទៀវលីអ៊ុំអេងជាប្រជាពលរដ្ឋគស់នៅក្នុងក្រុងសៀមរាបបានដាក់ពាក្យចូលទៅអាយកាអមសាលារំងងខេត្តសៀមរាបដែលក្នុងកម្មវធស្នើសុំប្តឹងឈ្មោះខឹមវីណងអភិបាលស្រុកបន្ទាយស្រីពីបត់ញឿញងរំលោភលើកម្មសិទ្ធិឯកជននិងបត់មិនគោរពតាមសេចក្តីសម្រេចរបស់តុលាការដែលប្រព្រឹត្តនៅភូមិតាតុំឃុំរំជែកស្រុកបន្ទាយស្រីខេត្តសៀមរាបកាលពីថ្ងៃទី21ខែមករាឆ្នាំ 2022ហ្វីណង់បានបញ្ជាក់ថាការដោះស្រាយវិវាទលឺដីធ្លីសាធិរណៈរបស់រដ្ឋបែបនេះច្បាប់មិនអនុញ្ញាតឲ្យធ្វើឡើងតាមប្រព័ន្ធតុលាការបាននោះឡើយហើយក៏មិនតวนមានការសម្រេចណាមួយរបស់តុលាការប្រកុលសិទ្ធិទៅឲ្យភាគីណាមួយណេឡើយទេតែមិនគួរយកពាក្យតុលាការមកប្រើប្រាស់ដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់ស្ថាប័នតុលាការឡើយពោលគឺមានតែការសម្រប ទ្រទ្រូលក្រៅប្រព័ន្ធទីឡាការតែបំណោះដែលអាចធ្វើទៅបានលោកអភិបាលស្រុកបន្ទាយស្រីបានបញ្ជាក់ច្បាស់ច្បាស់ទីថារលការចោតប្រកានទាំងនេះលើការញុញងការមិនគ្រប់សក្តីសម្្រេចរបស់ទីឡាការការរំល وب លើសមិទ្ធឯកជនឬការផ្លាស់ប្ដូរទីតាំងភូមិសតតែជាការប្រឌិតនិងជាការចោតប្រកានមានមូលដ្ឋានហើយលោកក៏មានសិទ្ធ បដិងតបវិញដែរដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់លោកហ្វីណងនិងផ្ដាល់យុតិធធម៌ដល់ការបំពេញទួនាទីរដ្ឋបាលរបស់មន្ត្រីរាជការទាំងអស់ហើយលោកក៏ត្រៀមខ្លួននឹងចាក់ចេញពីទួនាទីរបស់លោកនឹងទទួលខុសត្រូវគ្រប់បែបយ៉ាងចម្ពោះមកច្បាប់ជំនាញនឹងការចោតប្រក annt នឹងមានបដិងនៅតាមឡាការនោះលោកហ្វីណងបន្ទាប់ពីទទួលដំណឹងក៏បានឆ្លើយតបតាមរយៈ Facebook របស់ឪពុកម្ដាយស្រុកបានឆ្លើយតប តាមរយៈ Facebook របស់លោកអភិបាលស្រុកបន្ទាយស្រីរូបនេះបានប៉ះរិះតែទាំងស្រុងពីសំណាក់លោកជំទាវដើម្បីចោតប្រក annt មកលឺរូបលោកជាចុងក្រោយនេះក្នុងនាមជាប្រជាពលរដ្ឋក្នុងខេត្តរិស្រុកសុំសំណូមពរដល់ប្រពន្ធតឡាកាជាពិសេសក្រសួងដែលពាក់ព័ន្ធមេត្តាជួយរកយុติធមដោយក្តីអនុគ្រោះផងក្រុមហ៊ុន RS3 World Marketing Cambodia សំភ័កសុខភាពឧត្តមភាព team pharmix 3ມັນចាក់ມັນលេបມັນវះកាត់គ្រាន់តែលៀបប៉ុណោះ